បន្តក់ភ្នែក CI មកពីប្រទេសស្វីសចង់ជម្រាបទៅដល់អង្គពូមីងបងប្អូនទាំងអស់គ្នាដែលកំពុងនឹងជួបបញ្ហាភ្នែកដោះកតុយថ្លែនភ្នែកឡើងបាយភ្នែកក្រហមភ្នែកស្ងួតឈឺលកម្មលមាស់លកុបលកម្មក្នុងក្របភ្នែកដែលធ្វើឲ្យគាត់នឹងហៀទឹកភ្នែកមានអារម្មណ៍ថាហូរទឹកភ្នែកលកម្មលមាស់លមាស់ញីធ្វើឲ្យឈឺក្នុងក្របភ្នែកអង្គពូមីងទាំងអស់គ្នាប្រើជាមួយនឹងទឹកបន្តក់ភ្នែក CI នេះណាខ្ញុំហ៊ាននិយាយបានថាទឹកបន្តក់នេះគឺមួយតក់មួយខាងមកដំណក់ទៅគឺនឹងធ្វើឲ្យភ្នែកអង្គពូមីងភ្លឺស្រឡះច្បាស់លាងសម្អាតកែវភ្នែករបស់អង្គពូមីងកតុយថ្លែនឡើងបាយគឺស្រាម្ដងតិចម្ដងតិចស្រឡះតែម្ដង ពីមុនមកឈឺហើយផ្សែងហើយចកម្មហើយឥឡូវបានដាក់អាហ្នឹងទៅគឺសុបាយចិត្តមកមកភ្លឺខ្ញុំភ្លឺច្រឡះហ្មងក្នុងខ្លួនក្នុងភ្នែក អរ ហ្នឹង គុណណាស់ណាបានឆ្នាំរកប់នេះទៀតនេះខ្ញុំឡើងបាយទៅឃើញខ្លែងទៀតមើលអត់មើលមិនឃើញដល់ច្វាំងមើលមិនឃើញទេឥឡូវបានបងប្អូននេះឲ្យនេះឆ្នាំហ្នឹងបងប្អូនមើលដល់កាក់ទៅរជាក់នេះអូខេមើលបានអកអីមើលបានហើយមើលឃើញទាំងអស់ សប្តាហ៍ថ្ងៃភ្នែកកើតទុយថ្លែននឹងស្វាំងមើលអីមិនឃើញទេមើលបានថ្ងៃទុយថ្លែនទុយអីអើយមើលអីមិនឃើញទេចាក់តែក្តាប់ចូលចូលផងដល់ឥឡូវបានតក់ទៅនឹងបានស្រឡះភ្នែករហូត មុនមានអាការៈច្វាំងភ្នែកអីកម្មភ្នែកអីមើលអីមិនឃើញឥឡូវតាំងដាក់របស់ស្វៀងមកជាពីភ្លឺស្វាង ឆ្នាំ ច្បាស់ចេះ មុ មក នដំបូងភ្នែកខ្ញុំនឹងវាកុហលកាហាយជិះម៉ូតូទៅណាផ្សារទាំងអស់ហើយហៀតែទឹកភ្នែកទេហើយមើលទៅបែកជា2ជា3បានមកប្រើថ្នាំហ្នឹងព្រោះឲ្យភ្នែកខ្ញុំហ្នឹងគឺស្រឡះស្រឡះត្មងលែងលកៀសដាក់ទៅគឺតិចត្មងហើយស្រឡះភ្នែកតិចដាក់ទៅគឺតិចហ្មងឥឡូវនឹងខ្ញុំប្រើធូបបើបងប្អូនមានអាការៈភ្នែកដូចខ្ញុំសុំជាងយកទៅប្រើចុះអត់ខុសបំណងទេសុំជាងយកទៅប្រើប្រាស់ចុះយកទៅប្រើទៅមិនខុសបំណងទេ។